អត់អីទេខ្ញុំអាចសម្របសម្រួលអូននេះបានអូននេះអាចកែប្រែបាន អេបងមិនតូចទេបង អត់អីទេមុខមាត់នេះបាទបងប្អូនយើងខ្ញុំនឹងកែប្រែឲ្យចោលឲ្យខ្លាយជាមនុស្សដែលចេះដឹងមានគុណធម៌អើយបងប្រុសឡាយអូនឡាយឡាយឡាយចាំ ប្រពន្ធសាហាវ ប្រពន្ធមកឯងទៅហើយណាអើយបងប្រុសហើយបងប្រុសទូទៅហើយណាក៏ដូចណាដែរមកអូនឡាយឡាយឡាយមកបាទករណីនេះពុកម៉ែបងអូនគឺករណីបាត់ចុយចុយ អូនឡាយខ្មាក់គេអូនឡាយ មកមកមកជុំជុំជុំ ជប់អីឡាយទៅឡាយទៅ បាត់ម៉ូតូសាបងមានបាត់លោកាមេរ៉ាបាត់ទូរស័ព្ទអស់នេះ អាលួច អាបងធေါ်ខ្ញុំវាលួចខ្ញុំយើងវាចេញមកពីចៅកាច់កុំតូគេឲ្យវាមកកាន់ដងកាមេរ៉ាវាធ្វើការមួយខ្ញុំឥឡូវវាលួចបាត់ហើយបង អើវាសំមុខអញចាំចោល អើយចាំចោលមិនដែរបង អាតែចាំចោលចោលលួចហ៎ Trời dở rồi à. Tại lụi đò trong kẹt cái phón à. Mịt má đấy anh. Thật ấy miền nơi. ចោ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 ចុយឯងចោចុយឯងហើឯងតងទេអញ Uiបងខ្ញុំមិនចោលដែរបង ចោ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 បាក់នឹងមួយសិនមើល Ui ui បាទពុកម៉ែបងប្អូនជើងឥឡូវករណីកាច់កម៉ូតូទៀតហើយពុកម៉ែបងប្អូនជើងបាទអើយអាអូនណាអាអូនប្រុសបាទឯងដៃជើងក៏មានបាទសពគ្រប់កម្លាំងកំហែងយើងមានគ្រប់គ្រាន់ហើយឯងទៅកាច់កម៉ូតូគេឯងមានក្រស៊ីអីអូនណាអញសួរឯងហើយកតាអីដែរចំហៀនឈានជើងទៅកាច់កម៉ូតូគេបើអូនសួរ ទេបងដោយសារខ្ញុំវាអត់ពេកខ្ញុំវាទល់ពេកបងមើលទល់ប្រោយខ្ញុំហ៊ានកាច់កបង ងាប់អញហើយទល់អីខ្លះរាល់ថ្ងៃឯងលំបាកអីខ្លះឯងប្រាប់មើលបានឯងឈានឈានឈានជើងទៅធ្វើចោលហ្នឹង និយាយរួមទៅចំណេះដឹងខ្ញុំមានតែបងប៉ុន្តែអត់មានអ្នកបង្ហាញផ្លូវ អត់មានអ្នកបង្ហាញផ្លូវបានយើងជ្រុលខំខ្លួនទៅធ្វើចោល បាទបែកគណិតមកកាច់កម៉ូតូគាត់នឹង ចូលរត់បាច់ឈើបងចាប់កកចូលចូល អូនណាអូននេះអូននេះបងមើលមុខមាត់ទៅអាចសម្រុកសម្រួលគ្នាបានអញ្ចឹងបើឧទាហរណ៍បើសិនជាអូនឯងមានការងារធ្វើមានមុខរបរពិតប្រាកដអូនឯងអាចបញ្ឈប់ធ្វើចោលបានទេបើ និយាយរួមទៅបងឲ្យតមានការងារល្អធ្វើមួយខ្ញុំបដិញ្ញាថាខ្ញុំឈប់ធ្វើចោលបង អូនឯងហ៊ានសន្យាមួយបងតាព័ត៌មានណាថាអូនឯងបើមានការងារធ្វើអូនឯងឈប់ធ្វើចោល ខ្ញុំហ៊ានសន្យាបងបើមានការងារល្អធ្វើខ្ញុំនឹងឈប់ធ្វើចោលធ្វើអីបងអាណាធ្វើចោលមិនស្រួលណាបងពេលគេចាប់បានគេវាយគេអីចឹងដែរណាបង ចាប់ដាក់បាច់ដាក់បងមកទៅ អត់អីទេខ្ញុំអាចសម្របសម្រួលអូននេះបានអូននេះអាចកែប្រែបាន អេបងលួចតូចទេបង អត់អីទេមុខមាត់នេះបាទបងប្អូនជើងខ្ញុំនឹងកែប្រែឲ្យចោលឲ្យខ្លាយជាមនុស្សដែលចេះដឹងមានគុណធម៌បាទឥឡូវបើសិនជាបងយកអូនឯងទៅធ្វើការជាមួយបងដូចជាកាន់កាមេរ៉ាអូនឯងអាចចេះកាន់កាមេរ៉ាថតឲ្យបងឡាយឲ្យបងបានទេបើ អូយបងខ្ញុំចេះបងរឿងចឹងចឹងខ្ញុំចេះ ណាចេះហ៎ បាទ ចឹងអូនអាចធ្វើការមួយបងបានធ្វើការជាមួយបងហើយកុំធ្វើចោលបងសន្យាមួយបង អូយបងអរគុណច្រើនបងឯងយកខ្ញុំធ្វើការមែន អឺអត់អីទេបងយកអូនឯងធ្វើការកាន់កាមេរ៉ា បង អត់ទេបងមនុស្សនេះកែប្រែបានបងកុំប៉ះវាកែប្រែបានមនុស្សនេះកែប្រែបាន អរគុណហើយនិយាយរួមទៅឲ្យខ្ញុំឲ្យតែមានការងារល្អធ្វើខ្ញុំឈប់ធ្វើចោលបងខ្ញុំសន្យាខ្ញុំស្បាត់ប្រោយ ឯងបាទបងប្អូនយើងបាទបងប្រុសនេះគឺឈប់ធ្វើចោលហើយបាទបងមនុស្សនេះ ទៅនេះ ខ្ញុំធានាឲ្យមនុស្សនេះកែប្រែបានមនុស្សនេះខ្ញុំមើលអត្រេមុខមនុស្សតែកែប្រែបាន ទៀតខ្ញុំអោយប៉ូលីសចាប់ ណែណែមកចាប់ខ្ញុំមកចាប់ខ្ញុំមកអត់អីបងអត់អីបាទអត់អីមុខនេះកែប្រែបានចឹងអូនណាបងបងខំវកគេអូនឯងធ្វើបញ្ញាធ្វើការបងលើ និយាយរួមទៅខ្ញុំឲ្យតែមានការងារល្អធ្វើខ្ញុំឈប់ធ្វើចោលបងខ្ញុំនិយាយរួមខ្ញុំឈប់បណ្ដោយបងបណ្ដាខ្ញុំអត់ដែរផ្ទះបងសារព័ត៌មានណាយកចោលធ្វើការងារជាមួយបង សារព័ត៌មានណាមទាំងសារព័ត៌មានហួសគឺថាឲ្យតែចោលចេះកែប្រែយើងធ្វើការតែមួយទាំងអស់ បាទ បាទត ទៅទៅណាបង ទៅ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 ឡាយទៅឡាយទៅឡាយមួយបងកាន់កាមេរ៉ាបងទៅយកព័ត៌មានបងធ្វើការជាមួយបងឲ្យមានអីពិបាកទេអូនកាន់តែកាមេរ៉ាបងណាយកតែសារព័ត៌មានតិចតួចតិចតួចអូនឯងមកផ្ទះដេកដេករៀនកាត់វីដេអូតិចតួចទៅយល់ទេយល់ខ្លះទេ យល់បងយល់និយាយរួមទៅឲ្យតែមានអ្នកបើកផ្លូវឲ្យខ្ញុំបងហើយនិយាយរួមខ្ញុំឈប់ធ្វើចោលហើយបងខ្ញុំសន្យាខ្លួនឯងខ្ញុំឈប់ធ្វើចោលមកជីវិត ឈប់ធ្វើចោលបងអូនឈប់ធ្វើចោលអាចោលនឹងគ្មានកំណើតទេយល់អត់ និយាយរួមទៅហ្នឹងហើយបងដូចបងបងថាហ្នឹងអឺបងបងជួយកបង ជួយកបោ បាទ ហ៊ុយអុយ បង ប្រាប់ ឯងដឹង កបោបងតើ បាទបាទ អូយអានេះមកថាទឹកចិត្តប្អូនណាឃើញទេ បង អូយក្រៅពីអូនឯងគេយកបាត់ហើយនេះ បើឃើញខ្ញុំថាសន្យាថាខ្ញុំឈប់ធ្វើចោលឈប់ហើយ អូយល្អណាស់អូនល្អណាស់ល្អណាស់មកក្រៅពីអូនឯងគេយកបាត់ហើយអរគុណអូនអរគុណតោះតោះតោះទៅតោះ ញ៉ាប់យកបងមានបងណា ឡើងគេចាំមុខ តោះតោះ មកមកញ៉ាំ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 យកព័ត៌មានអើយល្អអូនហែវហែវហែវ ហែវបង ហែវញ៉ាំកាហ្វេទៅចាំចាំយក បង ព័ត៌មានអូន ខ្ញុំ កាហ្វេពីរកែវ បិទតូបហ្នឹងបងខ្ញុំបិទម៉ាស៊ីនបាត់ហើយហ្នឹង អាបិទសិនអូនបងឯនឹងបងពណ៌ហែវ អូឥឡូវនេះហ្មងបងញ៉ាំចូលហួយស្វិតស្រូហ្មង ហាជួយទៅស៊ូ ចា មកជឿពីរបីកញ្ចប់មកអាហ្នឹងគេលក់មិនទៅ មកកញ្ចប់5ហ្មងមកយកទាំងអស់ហ្មងណាណែនេះគេមានពីរពណ៌ហ្មងគេមានពណ៌លឿងជាមួយនឹងពណ៌ក្រហមញ៉ាំហើយមានក្តៅកណាសំខាន់គេផ្សំពីផ្លែឈើទៀតហ៎ ចឹងមកមកលក់មួយមើលឲ្យបងបងមួយមើល ជួយហែកតិចបង គឺដំណឹងអាប៉ាបងបងបងមកពណ៌នេះ ពណ៌ក្រហម មកពណ៌ក្រហម បងពីចាប់សិនណាចាំបងមកមកពីយកព័ត៌មាននេះហើយចាំបងយកទាំងអស់ មិនក៏បានដែរមកកញ្ចប់500សោះ ចាប់500ហ៎ ចា បងបងយកទាំងអស់ហើយបងកក់លុយទុកឲ្យហើយ ចាចាបងចា ទុកឲ្យបងហ៎បាត់បាត់បាត់លុយអូន បាត់ បាត់លុយ ដៃខែតបមើល អូយមានលុយណានេះមានតែញ៉ាំបាននេះ អីបងបាត់លុយបាត់ប៉ុន្តែកុំឲ្យបាត់ដាក់ញ៉ាំបាន អូអញសង្ស័យជួកន្លែងអូនឯងឃើញនឹងហ្មងយ៉ាង បាទខ្ញុំអត់ដឹងដែរខ្ញុំឃើញជ្រុះខ្ញុំប្រាប់ឯងភ្លាមភ្លាមនោះ ចាប់ចាប់ថាវាសយវាសយណា បាទកាត់សយហ្នឹងកាត់សយអត់អី កាត់សយ ពាក់គាត់ហ្នឹងពាក់គាត់ចាំមកវិញចាំមក ចាប់ពាក់សិនអូនចាប់ពាក់សិន អធិស្ឋានបងបងបើសិនជាមកជពាក់អត់ទេចា អត់ទេខ្ញុំមកហូបពីចោលចាប់ពាក់សិនណា ចាចា ចាំចាំបងយកនេះ បាត់បាត់កុំឲ្យបាត់ដាក់ញ៉ាំបាន លើលុយ អត់លុយឲ្យហើយរយកបាក់អីទៅទាំងអស់ទៀត អញសួរថាឥឡូវនេះប្តីគ្រាន់តែដើរលេង2 3ម៉ោងសោះហេតុអីបានបាត់ទ្វារមិនឲ្យអញចូលផ្ទះហ៎អញសួរហេតុអីតាមមិនឲ្យអញចូលផ្ទះទេមិនលើកអញហៅអ្នកកសែតមកឡាយឲ្យខ្មាស់គេអញប្រាប់ហ៎ចិត្តគាត់ទៅហៅម្លេះប្តីប្រពន្ធបានគេ4 10 20ឆ្នាំហើយ ហ្នឹងហើយពូពូពូហ្នឹង ទ្វារឲ្យចូលផ្ទះហ៎ អត់ទេឡាយអូន ឲ្យលេងប៉ុណ្ណឹងសោះ បាទឡាយឡាយបើឡាយបាទពុកម៉ែបងប្អូនយើងបាទគឺបាទបងប្អូននេះហើយបាទបងប្រុសអូនសុំសួរតិចបងបាទអូនអូនឡាយឡាយឡាយបងអឺពុកម៉ែបងប្អូនយើងគឺបងប្រុសម្នាក់នេះគឺគាត់ថាគឺប្រពន្ធគាត់គឺអត់ឲ្យចូលផ្ទះទេពុកម៉ែបងប្អូនយើងអឺមូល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 ហេតុមូលហេតុអីបានបានប្រពន្ធអត់ឲ្យចូលផ្ទះអាចប្រាប់បងបានទេ មូលហេតុអីគ្រាន់តែដើរទៅចូលក្រៅអូខេ4 10ម៉ោងសោះអូនដែរមើល4 10ម៉ោងសោះមកវិញបាត់ទ្វារឲ្យពូចូលផ្ទះ ចឹងមូលហេតុគឺបងឯងគឺអត់គឺចូលក្រៅខេប្រពន្ធអត់ចូលផ្ទះ បាទ អើយបងប្រុសឡាយអូនឡាយឡាយឡាយចាំ ប្រពន្ធសាហាវ ប្រពន្ធបងឯងសាហាវណាអើយបងប្រុសហើយបងប្រុសទូទៅហើយណាក៏ដូចណាដែរមកអូនឡាយឡាយឡាយមកបាទករណីនេះពុកម៉ែបងគឺករណីបាត់ជួយជួយ អូនឡាយខ្មាស់គេអូនឡាយ មកមកជុំជុំជុំ ជប់អីឡាយទៅឡាយទៅ បាត់ម៉ូតូសាប់បងមានបាត់ដងកាមេរ៉ាបាត់ទូរស័ព្ទអស់នេះ អាលួច អាបងធေါ်ខ្ញុំវាលួចខ្ញុំយើងវាចេញមកពីចៅកាច់កុំតូគេឲ្យវាមកកាន់ដងកាមេរ៉ាវាធ្វើការមួយខ្ញុំឥឡូវវាលួចបាត់ហើយបង អើវាសំមុខអញចាំចោល អើយចាំចាំមិនដែរបង អាតែចាំចោលចោលលួចហ៎ បងប្អូនអរគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចថាចំហួយស្វិតស៊ូយើងគឺនេះគឺជាទំនិញនាំចូលចំណែកឯនេះវិញគឺជាទំនិញកិច្ចពន្ធអញ្ចឹងបងប្អូនចូលបញ្ជាក់ថាទំនិញនាំចូលយើងគឺមានប្រាក់សម្គាល់ចំហួយច្រើនចំណែកឯកញ្ចប់ចំហួយកិច្ចពន្ធវិញគឺថងមើលធ្លុះបងប្អូនគឺមើលឃើញចំហួយហ្មងអញ្ចឹងនេះមិនមែនជាទំនិញនាំចូលទេបងប្អូនគឺជាទំនិញកិច្ចពន្ធអញ្ចឹងបងប្អូនអរគ្នាសូមកុំយល់ច្រឡំអញ្ចឹងបើសិនជាបងប្អូនយកចំហួយស្វិតស៊ូយើងយកទៅបោះដុំនិងលក់រាយបន្តអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើបានហើយនិយាយពីតម្លៃវិញគឺមកកញ្ចប់ត្រឹមតែ500រៀលតែប៉ុណ្ណោះ។